Ông quý chủ. Ông chân đồn chủ đề, bác cả, bác to, các chấm đại ca này chạy thì xâm lạc ca, nhưng đồng đó là vị trí ca chung từ cho các đồng giọng mạc là vến, là mấy một bác to ca tăng xong rồi đến đầu cho cuộc, và nẹ chùm niên, xong chương lũ cho các đồng. បាទសូមអរគុណលោកប្រធានបាទខ្ញុំនឹងចោទសំណួរខ្លីៗហើយដើម្បីទុកពេលវេលាឲ្យលោកស្រីអ្នកជំនាញនិយាយបានវែងលោកស្រីនៅពេលដែលលោកស្រីបានធ្វើដំណើរនៅខែធ្នូឆ្នាំ1996មកប្រទេសកម្ពុជាតើលោកមានបានកត់សម្គាល់អ្វីពិសេសមួយទាក់ទងទៅនឹងវត្តអារាមហើយនឹងការប្រណិប័តសាសនាព្រះពុទ្ធទេ ចម្លើយចាវត្តអារាមត្រូវនៅទំនេរទទេខ្ញុំបានឃើញវត្តមួយចំនួនតូចគេប្រើជាឃ្លាំងដាក់ឥវ៉ាន់ហើយពេលដែលខ្ញុំសួរពីបញ្ហានោះជួនប្រសិទ្ធជាពិសេសបាននិយាយថាជាជំនឿរបស់ជួនបដិវត្តហើយប្រជាជនបានបោះបង់វត្តទាំងអស់នោះចោលខ្ញុំមិនបានឃើញអ្វីដែលអាចនឹងបង្ហាញឲ្យដឹង ខ្ញុំដឹងថាមានប្រសងត្រូវបានអនុវត្តការជំនឿសាសនាខ្ញុំមិនមានឃើញឧទាហរណ៍អំពីការថ្វាយបង្គំអ្វីទេឬក៏មានលទ្ធភាពនៃការថ្វាយបង្គំអ្វីនោះទេ សហគមន៍គ្រប់ទាំងអស់ដែលខ្ញុំបានទៅហើយខ្ញុំសួរទៅជួនប្រសិទ្ធជាសំខាន់នោះគេបានទទួលស្គាល់ថាកុមារទាំងអស់គេបានបំបែកពីឪពុកម្ដាយពីគ្រួសាររបស់គេហើយគេក៏បញ្ជូនកុមារទាំងអស់នោះគេហៅថាកងកុមារហើយនៅទីកន្លែងមួយខ្ញុំបានឃើញកុមារជាច្រើនដែលគេប្រើឲ្យប្រមូល អស់ហើយខ្ញុំបានឃើញគេដឹករបស់នៅលើឡានហើយនឹងមានកុមារគេដឹកនៅលើឡាននោះសុទ្ធតែមានកុមារាកុមារីអាយុប្រហែលជា12-13ហើយគេយកទៅបញ្ចូលនៅក្នុងកងកុមារហើយមានកុមារទាំងអស់នោះគឺថាអាចនឹងជានិយាយអំពីការរៀបការឬក៏គូសកលដែលបានរៀបការនៅក្នុងសហគមន៍នោះយើងបានឃើញគូស្រករ ប៉ុន្តែនៅទីក្រុងយើងឃើញថាពួកគេធ្វើជួបជុំគ្នានៅកន្លែងរោងបាយហើយក្រោយមកគេបំបែកទៅធ្វើការផ្សេងៗហើយគេត្រូវតែឲ្យរៀបការឲ្យបដិញ្ញាដើម្បីរៀបការចំពោះអ្នកដែលមានអាយុប្រហែលជា20ក៏ប៉ុន្តែខ្ញុំមិនបានឃើញទេលើកលែងតែក្រុមគ្រួសារសហគមន៍គំរូហើយក៏មិនមានការបែងចែក អំពីការកំណត់ដែលថាមានសម្រាប់មានអ្វីទេគឺគេនិយាយថាគេឲ្យបន្តធ្វើការជានិច្ចកាលគឺគ្មានការឈប់សម្រាកនោះឡើយតើនៅក្នុងទំនាក់ទំនងរបស់លោកស្រីជាមួយនឹងកម្មាភិបាលឬក៏អាជ្ញាធររបស់កម្ពុជាជាថាតៃនោះគេមានបាននិយាយអំពីការប្រួយបារម្ភរបស់កម្ពុជាក្នុងការបង្កើនចំនួនប្រជាជនដែរឬទេ ចំឡើយចាពួកគេបាននិយាយថាគេចង់បង្កើនចំនួនប្រជាជនហើយនៅពេលដែលខ្ញុំចង្អុលបង្ហាញអំពីគោលនយោបាយមួយចំនួនជាការរៀបរៀងទៅវិញទេគេក៏បាននិយាយថាតាមពិតគឺថាគេ គេឲ្យចំណាយពេលមួយចំនួនថ្ងៃហើយឲ្យអ្នករៀបការនៅជាមួយគ្នាហើយក្រោយមកក៏បំបែកឲ្យគេទៅធ្វើការនៅកន្លែងផ្សេងៗមានគោលនយោបាយទំនងជាបង្កើនចំនួនប្រជាជនក៏ប៉ុន្តែក្នុងការអនុវត្តវិញគឺថាវាផ្ទុយពីនោះ
tam pet ku tha ke mien kul bomrong dambei mokan pichichun duch noh men au cours de votre ban nou knong pel lok srey tveu damna no ta lok srey mien slop chuop nae chon phie khluon dae ke hal tha chon phie khluon khmae kraom chom ba mien chuop men ta lok srey ban vipheasa avai khlas chmuoy khmae kraom teang os noh ba chom lai cha khom ban chuop puok ke nou pek kandal phleu nei damna muoy robos jeung khnyom ka santania keu tha phie chran tha puok kampuchea krom ne ke nyei tha puok ke ot aha nou prateh vietnam hai puok ke mok prateh kampuchea dambei oy ban prasa oy mien chivit prasa j'avais noté ba khnyom ban kot tra chomnoch ni hay khnyom chot chngol dae chang dang lok srey ban chuop pachon pe khluon kampuchea kraom nou pe dae lok srey teu kampong saom hay chon pe khluon tngos nou ban prab lok srey tha ke ban kech cheing pe prateh vietnam pe pruoh tha ne anya tho bachang nang mulathon hay chang kot mok prateh kampuchea dambei ne thu thia chieng mun chang khnyom doch chngol dae kot tha mok prateh kampuchea dambei oy thu thia chieng mun da lok srey mien chamnap arom avei te lue ka kamnat tra bos khnyom ni I wrote it down cha khnyom ban kot tra tok pi pruh vie chi rueng chamlai keu ko mon mien avei chi chomnoch tam dan kroy nung te tha ta ke aich rok prak chomnol ban prakop vichea chive achip avei ko mon khoeng mien un des moments forts de ce voyage qui était votre interview l'entretien que vous a accordé le premier ministre Pol Pot qu'est-ce que vous pouvez nous en dire tout d'abord il semble qu'il y ait un problème de pas de traduction vers le Khmer at mien ka bop prae mo phasa khmae te rue ka bop prae te angle yang mech dae damna ka thamada at te on me dit de réessayer est-ce que ça fonctionne ba lou ni lue te ko ba khnyom chang ambaing mai ni khnyom chang chat samnu teak tong te nang kech samphie da lok srey ban samphie pol pot no ta ka samphie no kat lang no pel na hai ta rabiep kat lang rabiep na dae hai prathean abat da lok srey ban nyei no pel no ho mien avai khla cham lai jeung ke ban sua jeung ប្រហែលថ្ងៃមុននោះដើម្បីឲ្យរៀបសួរសំណួរតកតងទៅបញ្ហាហ្នឹងយើងបានរៀបចំសំណួរមួយចំនួនតាមការណែនាំប្រធានបទទាំងអស់ហ្នឹងគឺគេយើងបានបញ្ជាក់ឲ្យយើងបញ្ជាក់តកតងទៅនឹងសង្គ្រាមសង្គ្រាមដែលគេគ្រងធ្វើសិទ្ធិមនុស្ស Richard Dutman ហើយនឹងខ្ញុំមានកម្រងសំណួរមួយហើយ Malcolm Conman គាត់ក៏មានកម្រងសំណួររបស់គាត់ដែរហើយនៅពេលដែលខ្ញុំរៀបគឺខ្ញុំមិនបានធានាក្នុងការសួរទៅទេហើយក៏នៅថ្ងៃមួយគឺថាគេបានគ្រងនឹងធ្វើសម្ភារក៏ប៉ុន្តែយើងមិនបានធ្វើទេហើយខ្ញុំចង់ដើរទៅកន្លែងមួយឃើញគេហាមហើយក៏ហើយនៅពេលដែលគេផ្ដល់ការអនុញ្ញាតគឺកម្មាភិបាលគេកម្មាភិបាលក៏បានដឹកយើងទៅជាទៅកន្លែងរេស៊ីដង់ជាវិមានរបស់អតីតអភិបាលបារាំងមួយនៅទីក្រុងភ្នំពេញវាគឺជាស្ថានភាពដ៏សោកនាដកម្មមួយយើងមានឡាន Mercedes ដឹកយើងដែលមករងចាំយើងនៅក្នុងមុខទ្វារហើយជួនប្រសិទ្ធបានដើរចូលទៅក្នុងសាលធំមួយពួកគេក៏បានអង្គុយនៅទីនោះដែលមានកៅអីធំធំដែលមានពលពតនៅជាមួយគាត់នោះមានអៀងសេរីហើយនឹងគិតឈុន
hai dương có bàn chôl tới hàng quý hai dương thưa cả này nhóm có vận tài phụ kia mình cầu cho tới hai kia có bàn thọt rùa hai cái bàn hàng quý hai chú chơi khi mình tách hai kia có bàn prap chương thả kế nâng mình chia lại nâng sum nuo nà tê hai kế nâng bắt đầu chấm lại chia rê lệ sò hai nâng gì mình tập bên nó hai bắt sum phe thằng ở nước khai tới trên cái khay bắt đầu chấm nai pe pi mao hai cọt gì phe chăn đại bờ đường chừng kềm đại cầm phong mình to chấm Việt Nam nó anh đó mình miền cả cọt sum có cứ tha cứ về miền lệ cận nã về miền lệ cận nã ai từ lúc bắt chấm nó phe hai cọt bằng hai nhom pi rupe phe thà con tàu Việt Nam chlong mọc pi kháng bộ pi hay con tro đòi ông ca và sư vi đại miền rốt cro con pradap ở vốn hết cốt các ban để dê thà cầm bị chí nâng pra con tàu bị bọc luôn hay nâng pra con tàu bị pro NATO đại thà NATO bên nô cứ con tro cầm bị chí hay dân miền bạc sơn pon và sư vi hay nâng mọc bì ở rộp kháng cán ở Việt Nam họ mọc chức bằng khả ní hồi khi bình dô thà mọc bì nước Campuchia nâng chân nè hồi Richard hồi nâng khiêm mơ khả ní tù bình tù mò hồi mình dô thà ách nâng bất đôi chìa vay đề kê ách áng nô tì bần tọp mọc quát bàn nô rịp rộp thà ách nâng chìa vi bắt ở thông thênh nâng khổng bì phốp lô bì bù Campuchia khai tờ chìa bà tiền nọ Việt Nam đại ách châm rung tờ chìa chia sân kềm tổ chức đợt thông mùi lúc cứ chia ca chua pi mỏng nấu chia nấu thì mình chóc cái thắc cái ban mình chun dương từ tây ra bao dương với hỏi làm đặt nhom cho hỏi có ban vô Malcolm Cordwell Malcolm ban từ lòng ở bên gật gặp thà cột ban bị phía xa chung mùi bồn Malcolm có bàn pháp lúc yên sử dụng hỏi thá nâng nạp sinh tiết thạc con miền ca khỏi chất thà Campuchia nâng Việt Nam miền châm bằng. Bị bố thà gọt gom trò bởi tế thằng bí ní đại ca sừng kriếm nít vừa gọt khỏi chất con mần sử bài chất hơi có thà gọt nâng mần dì bí bánh hà Việt Nam chung mùi bột bột tế gọt nâng dì âm bí sê tự kênh bạ đi vọt tè bần nọ. Hơi gọt mần chăm bìa vầy vầy đại còn gì thế phần tay có tập làm ở vĩnh cửa rì rì sự bái cứ tham bị cả cam ban chụp chơi vậy đại dương dục chặt tục đã cứ miền cả dương ban vô đăng âm pi công mình đi hơi nâng bạ để vòn nâng kịp ai lừa từ đây sẽ được cạnh hơi kì có ở dương có xâm lại thả chia tìm chóp này làm là tại sân cạnh robot dương bất tận tận năng ca xâm lược nào mới Pol Pot này lục sợi ban dây thả Pol Pot ban ở Dubai này sai cầm nát bạc luôn giang lâm ắt âm pi chấm lúa yết và đào bút chấm muối tây Việt Nam hay còn ban dây thả hàng Việt Nam cái miền là Vasovi hàng chuối hay hàng khmer hòm miền hàng ô tăng chuối ta quạt miền ban gì âm pi tuần tì là bảo vệ chân thế nấu cá nấu hạt cà pi cá thịt cá sinh nhà còn vào suy hay nấu tăng lại chua mai cả hóm miền ban gì pi chân thế cá nấu chấm lại nhóm miền ban chạm thà cái thuốc quạt thuốc bẹp nốt tì alors vous avez expliqué lúc sau đây các bạn gì vận dụng phong đại thà nè lục sợi bàn treo sơn múa các bạn thấy mà miên chậm lại vậy thế các bạn thấy chậm lại bắp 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 nó lục sợi bàn tổ tua scroll về cào chỉ lấy đá sò nơi khăn ông ăn bát bát lục sợi muối đây miên chậm lại chẳng thà Campuchia và khi bạn ao nè lấy ăn cà phê mình hỏi hỏi các bạn gì thà lúc xảy ban xua Pol Pot lưu thiên bát pi lúc xảy xua thả ta hát ấy mà ta ra thả bí báo màn bạc ca hay giang tốc cho trôn ái nhằm pi này sẽ thay thế thua lê
nơi Atra cầm ná thay nâng một nạp phiếp chỉ đàm nó hãy cả nó lúc đấy miền chạm đà cầm bộ quạt xa lai mà dòng mạch đá châm lời bất nạc cứ mình miền tì bà khi nhóm bàn quát nó lúc đấy bàn đọa xa răng bộ quạt cả nó xâm đầy bà quát change pour l'anglais som bỏ prae pi angle ma dong kot rieng roal 10 thngai sahakon muoy muoy ban banchuon robai ka doy dak banchol teang tuol lech krup lomdap kana macham trou ka promol nou tinanei teang os nih banchol khnie sarop chi la memoire jang luk srei cham de luk srei ban dak kot kamnat tra yang doch neh ba okun và nước khăn ông ở bát ở đài này lúc xảy ra được làm phòng đấy tháp bàn xua Pol Pot từ lỡ Papuan từ là cả nơi của tây Campuchia cả pi sao mai nu hay lúc xảy ban chậm lại tệ tông từ nâng ATP này từ là cả Brazil cả khi nhóm xâm đạo sang Việt Nam vào lúc xảy bạn hai thằng anh nó đặt sai đã bị chia chun chia thầm mặt đá, bị chia chun và chung kia chia tiền toa, đây là nó cây bị chung nú kê trâu thua cả ricon tị tiền ricon tị tiền nâng xoay tị tiền hay và chia chun ta anh ta ai đặt sai bạn nhà hai tôi được thầm bán hay tờ lá cá nú anh ta cũng còn ta control cái đây xem lại cho bà chị chốn hay nâng bằng ca đại bán chia mua lợn than này và chia thầu tay của một bất đồng tại lúc xây miền bán từ tour chậm lại giang đôi chân này bị quạt thế lúc xây chạm thà quạt lại mà lúc xây giang đôi chân này thế chậm lại chả j'aimerais aussi que tại lúc xây miền ban xua sầm nô tăng mệt đằng nom cam chia phía thập tái cả thông thần năng ăn cà lê rồi bà rót tháp bà cam chia phía thập tái thế ta lúc xây miền ban đại phò miền thanh nè na phơi với nè na chia rót mình trai nhiều rót trai chia đam nè chăm lời cha yes cha vous a donné ses réponses hay cái miền chay lục xây đến cả nắng bàn xu mến thôi cái chay đấy chậm lại khi nhóm miền ta rang chỉ mùi khi nhóm tam được khi nhóm chọn chám cứ ra tháp bị bà xa rộm rịch bàn thứ đời miền cả khu mình chạy chậm lại xung khăn xung khắn nhóm chưa trả tha phải chia chuôn bực sật nhóm cất tha tam ca nhóm chấm nhóm chưa trả tha cứ lục bực sật đã mình chọn chờ lời hỏi cốt có mình bàn gì tha về chia rừng khó đài ai cái xa ta đang mùi nó hơi đại thà cân nặng chân trai hơi rót thà bị bá là cứ nơi không bạc nó ảnh semble-t-il phải lúc xảy ra chỉ tầm nóng chỉ bàn xua thà nền ná chỉ ăn ụp thiên rót chỉ đam ai pel nó ăn miên chậm lại thì cái ăn lại mà lúc xảy thì chẳng mệt thế chậm lại nhom cứ tháp bút kia mình chậm lại thì có bàn tay tôi với lục sợi bàn chậm lại thằng cá để bên lục sợi tôi mời trong cá gặp xuống nó miền lực làng mua làng mua mua cái mua văn rất đã lục sợi squal văn rất như thế chậm lại chậm mua này mình nuôi tí rứt tế lúc chào cầm
ខ្ញុំរយៈពេល 1 ម៉ោងប្រសិទ្ធក៏បានមកបន្ទប់ដេកនោះហើយក៏បាននិយាយថាថា Richard Dutman គឺមិនអីទេក៏ប៉ុន្តែ Malcolm Kidwell ត្រូវបានគេសម្លាប់ទៅហើយដូច្នេះហើយត្រូវតែរៀបចំឲ្យបានហើយចេញពីកន្លែងនេះភ្លាមហើយខ្ញុំសួរថាតើមានបញ្ហាអ្វីនៅក្នុងទីក្រុង Head អ្វីបានទីក្រុងមិនត្រូវហើយគេថា
ទេទេទេគឺអ្នកឯងពីរអ្នកនឹងត្រូវចេញទៅពីផ្ទះហើយគេក៏បានបើកឡានជូនយើងទៅកន្លែងមួយនៅផ្លូវដដែលនៅក្នុងទីតាំងហ្នឹងហើយទៅកន្លែងមួយហើយពួកសន្តិសុខកម្រិតតឹងរឹងមួយក៏បានសួរជំនួយយើងហើយបន្ទាប់មកគេក៏បានចេញផុតទៅហើយឲ្យយើងរងចាំរហូតដល់ពេលព្រឹក ប្រសិទ្ធក៏បាននាំមកយើងហើយដឹកយើងត្រឡប់មកផ្ទះវិញនៅហើយសាកសពរបស់ខតវែលគេដាក់ចូលក្នុងមួយឈូសទៅហើយក៏មានពិធីសាសនាអ្វីមួយដោយមានលោកអៀងសេរីជាអ្នកប្រកាសហើយគេបានដាក់ការបន្ទោសពីរឿងឃាតកម្មនេះទៅលើវៀតណាមហើយអារម្មណ៍របស់យើងគឺកាំងហើយយើងមានការភ័យខ្លាចជាខ្លាំង ខ្ញុំបានឲ្យទៅពួកគេនៅសារមួយឲ្យបញ្ជូនទៅកសែតរបស់ខ្ញុំហើយទៅគ្រូក្រមគ្រូសាស្ត្រខ្ញុំថាខ្ញុំមិនមានបញ្ហាអ្វីនោះទេ គឺគេមិនបានផ្ញើឲ្យយើងទេហើយយើងបានទៅដល់នោះគឺតេតតងទៅខាងស្ថានទូតរបស់អាមេរិកកាំងហើយនឹងអង់គ្លេសនៅទីនោះវូតខកសឹងគឺជាតំណាងនៅទីនោះគាត់ជួបយើងបន្ទាប់មកយើងបានតេតតងទៅពិភពខាងក្រៅហើយគ្មាននរណាម្នាក់ជឿថាមានរឿងនឹងកើតឡើងនោះទេយើងក៏បានត្រឡប់ទៅផ្ទះហើយខ្ញុំគិតថា Voilà, donc en ce qui concerne les dates, semble-t-il. Bien, peut-être qu'on va faire un travail de travail dans Pékin, qui va faire un travail de travail. Et Vietnam, quand on a Vietnam, on a un travail de travail de travail. Bien, que Pékin, qui va faire un travail de travail de travail. តែបន្ទាប់មកទៀតហ្នឹងតើលោកស្រីបានដឹងពីឯកសារផ្សេងទៀតដែលនិយាយអំពីព្រឹត្តិការណ៍នៅយុគហ្នឹងទេអូបស្គូសមីដូចបានខ្ញុំជម្រាបជូនហើយអៀងសេរីចង់ដាក់ទម្លាក់កំហុសទៅលើវៀតណាមប៉ុន្តែអំពើឃាតកម្មនេះគឺថាគ្មានអ្វីមួយដែលអាចបង្ហាញគួរឲ្យជឿជាក់ទេ ប៉ុន្តែលោកខេននដែលទទួលបានឯកសារពីគុកទួលស្លែងជារឿងរ៉ាវមួយចុងក្រោយបំផុតដែលមុននឹងខ្មែរក្រហមចាក់ចេញពីពួកគេបានចាប់ខ្លួនអ្នកមើលថែទាំយើងហ្នឹងដែលថាជាគឺចាប់មកគេចោទថាគឺជាអ្នកដែលរៀបចំផែនការសម្លាប់លោកម៉ាល់ឃឹម គេថាខ្ញុំនេះគឺថាជាគោលដៅចម្បងហើយព្រោះថាខ្ញុំភ្នាក់ងារសេអាវាមិនការបញ្ជូលបែបនេះក៏គ្មានន័យអ្វីនោះទេក៏ប៉ុន្តែវាយ៉ាងហោចណាស់ក៏មានបុគ្គលម្នាក់ត្រូវបានគេសម្លាប់នៅទួលស្លែងដោយសារថាគេចោទថាជាអ្នកដែលសម្លាប់លោកម៉ាល់ឃឹម អញ្ចឹងគឺថាគេជាមនុស្សម្នាក់ខាងផ្នែកក្នុងកម្ពុជាមិនមែនវៀតណាមទេគេហ្នឹងគឺជាផ្នែកមួយគេចោទប្រកាន់ថាជាបណ្ដាញជាខ្សែបណ្ដាញ CIA វាមិនគួរឲ្យជឿជាក់បានដែលថាហេតុអីក៏ទៅជាសម្លាប់មិត្តភក្តិនោះទៅវិញមិនសម្លាប់ដូចជាខ្ញុំជាអ្នកខ្សែនោះទៅវិញនោះ មិនចឹងគឺថាជាការលំបាកណាស់ក្នុងការយល់ពីអ្វីដែលកើតឡើងថាតើអ្នកណានៅពីក្រោយរឿងនឹងនោះក៏ប៉ុន្តែអ្វីដែលយើងដឹងគឺថាដូចបានឆ្លើយថាមានយាម4នាក់តែនៅក្នុងអង្គភាពយោ8ដែលត្រូវបាននាំទៅទួលស្លែងហើយបានសុំ
ក៏អោយអ្នកតោទាំងអស់នោះតើកុំអោយគេយកទៅសម្លាប់ហើយតែមិនទុកសួរចម្លើយសិនថាអ្នកតោទាំងអស់នេះគឺអ្នកតោតែគេចាប់ទៅមុនពេលដែលវៀតណាមចូលមកដល់ហើយមានចម្លើយមានចម្លើយម្នាក់ទៀតគឺចម្លើយរបស់លោកភីភួនហើយដល់ហៅរត់ចំតនហៅភីភួន ຈັ່ງໄດ້ສາລະນີ້ຍັງອາດຄວາຄວາໄປເວລີໃຫ້ມີພຽກກີຈານຕິດຈັ່ງຈາສູຫນວດແດ່ຂ້ອຍສົມມາຄົນລູກໄສຈະອະນາຍກະບະການໃຫ້ຂ້ອຍຈັ່ງສູໃຫ້ມີອະຕະຕົງມັນອາມຽງທີ່ລະພັງໄດ້ກໍວ່າແຕ່ໃຫ້ລະນີ້ ຕົກໄປວະລີឲ្យພຽກກີສູ່ແຕ່ມັນອັນຂ້ອຍຄິດວ່າគេນັ້ນມັນສູ່ສຳນວນໄດ້ໄດ້ເລີຍເດອໍຄຸນລູກອາຈາກກ້ອມວ່າລະນີ້ອ້າຍແມ່ປດອລວິທະການຊຸນໂຕກ້ອມສາພິຍາໄດ້ມີໂອກາດຕັ້ງສໍາຫຼຸດໃນດາວຈຸດນະຈຸນຍເອລິດເອລິຊາເບດແບເຄສົມຈື່ນ បាទជាបឋមសូមគោរពលោកប្រធានជម្រាបសួរលោកស្រីអ្នកជំនាញខ្ញុំម៉ាត់ឈ្មោះសេងលៀងជាសហវិញ្ញារងជាតិនៃកាល័យសហវិញ្ញាថ្ងៃនេះខ្ញុំមានសំណួរមួយចំនួនពាក់ព័ន្ធនឹងប្រធានបទស្ដីអំពីការធ្វើទស្សនកិច្ចរបស់លោកស្រីនៅខែធ្នូឆ្នាំ1983 ថ្ងៃនេះខ្ញុំមិនមានសំណួរអីច្រើនប្រមាណទេដោយសារថាប្រធានបទនេះត្រូវបានលោកចៅក្រមលវែងបានសាកសួរភាគច្រើនហើយគាត់បានមានការចង់បំភ្លឺទៅលើចំណុចមួយចំនួនសំណួរដំបូងរបស់ខ្ញុំនឹងចង់សួរថាការវិប្រឹកមិញលោកស្រីបានជម្រាប ថាលោកស្រីបានមកទស្សនកិច្ចនៅប្រទេសកម្ពុជាក្នុងខែធ្នូឆ្នាំ 1978 ដែលក្នុងនោះមានគ្នា 3 នាក់គឺលោកស្រីលោកដុតមែននិងលោកសាស្ត្រាចារខាតវែលសូមលោកស្រីមេត្តាជួយបញ្ជាក់មើលថាហេតុអ្វីនៅពេលនោះបានជាពួកខ្មែរក្រហមជឿរើសយករូបអ្នកស្រីឲ្យមកទស្សនកិច្ចនៅក្នុងប្រទេសកម្ពុជានៅពេលនោះ They said they chose me because they knew me, first of all, from my writing during the war. គេជ្រើសរើសខ្ញុំដោយសារតែខ្ញុំបានដឹងពីបញ្ហានៅក្នុងពេលសង្គ្រាមហើយខ្ញុំតែងតែទៅអង្គការសហប្រជាជាតិសួរទៅក្រមខ្មែរក្រហមហើយជួនកាលតាមរយៈស្ថានទូតនៅទីក្រុងប៉េកាំង លោកដុកមែនវិញតើលោកស្រីដឹងទេថាតើហេតុអ្វីក៏គាត់ត្រូវបានគេជ្រើសរើសដែរ Richard លោក Richard គាត់ជឿជាក់ថាគេជ្រើសរើសលោកដុតមែនដោយសារថា គាត់ លបីល្បាញណាស់សម្រាប់ជាអ្នកឆ្លើយឆ្លងសារព័ត៌មានឲ្យកាសែត Washington Post គាត់សរសេរអត្ថបទសារព័ត៌មានរុះគន់យ៉ាងខ្លាំងអំពីសង្គ្រាមវៀតណាមនៅសង្គ្រាមអាមេរិកកាំងនៅវៀតណាមនិងនៅកម្ពុជា ហើយគាត់ក៏បានទៅទស្សនកិច្ចនៅប្រទេសវៀតណាមក្រោយសង្គ្រាម ហើយគាត់តែងតែចង់ឃើញស្ថានភាពកម្ពុជាក្រោយសង្គ្រាមផងដែរ ចុះចំណែកលោកសាស្ត្រាចារខាតវែលវិញតើលោកស្រីបានជម្រាបថាលោកស្រីជួបគាត់នៅទីក្រុងប៉េកាំង តាមមុននឹងដែលលោកស្រីជួបគាត់នៅប៉េកាំងតើលោកស្រីមានស្គាល់គាត់ដែរទេកាលពីមុន I did not know ខ្ញុំ អត់ ស្គាល់ Cardwell កាលនឹងប៉ុន្តែ ខ្ញុំ ដឹង សិភៅ របស់ គាត់ ដែល សរសេរ អំពី កម្ពុជា ដូច្នេះ ខ្ញុំ ស្គាល់ គាត់ នេះ ស្គាល់ តាម កិត្តិយស របស់ គាត់ ទេ កិត្តិស័ព្ទ របស់ គាត់ ទេ សំណួរ បន្ទាប់ របស់ ខ្ញុំ ទៀត នឹង ចង់ សួរ ថា នៅ ក្នុង ចំណោម 3 អ្នក អ្នក ស្រី តើ មាន នរណា ម្នាក់ ចេះ និយាយ ភាសា ខ្មែរ ឬ ក៏ យល់ ភាសា ខ្មែរ បាន ដែរ ឬ ទេ
Khnyom thlop nayei pesa khmae dai chang khnyom yul ban khlas dai Malcolm hai nang Richard Dutman ning keu tha mon che nayei tiang pesa khmae hai mon che nayei tiang pesa barang nang aich nayei tomneak tomnong sdaap khnie ban chran dai te มันอาจสนทนาគ្នាបានទេលោកក៏ប៉ុន្តែអាចនិយាយតិចតួចបញ្ហាខ្លះបានខ្ញុំតែងតែយកអ្នកបកប្រែដើម្បីជួយខ្ញុំលោកសាប់នេះយើងគៀតសូមបងអង្គតិចដើម្បីឲ្យការបកប្រែហ្នឹងវាអស់ចប់ចុងចប់ដែរមកលោកដាក់ទូនទូនអញ្ចឹងការបកប្រែអត់អស់ទេអាចមានបញ្ហា អគុណលោកធានសំណួរខ្ញុំចង់បញ្ជាក់ថាតើហេតុអ្វីបានជានៅពេលនោះលោកស្រីមិននាំអ្នកបកប្រែមកជាមួយខ្ញុំចង់យកអ្នកបកប្រែមកជាមួយដែរខ្ញុំប៉ុន្តែគេមិនអនុញ្ញាតទេខ្ញុំចង់យកតាំងពីអ្នកថតរូបក៏ខែក៏គេមិនអនុញ្ញាតដែរណាទស្សនៈកិច្ចរបស់អ្នកស្រីទាំងមូលតើអ្នកណាគេជាអ្នកទទួលបន្ទុកបកប្រែជូនអ្នកស្រីនិងក្រុមអ្នកស្រី ទួនប្រសិទ្ធតែងតែបកប្រែចនិចអាចបញ្ជាក់ប្រាប់បន្តិចទៀតបានទេថាតើកុំញាប់ពេកប្រាប់ហើយម្ដងហើយមិញណាពីរដងហើយណាមានបញ្ហាបកប្រែស្ដាប់បាត់បានទេលោកស្រី សូមលោកស្រីជួយបញ្ជាក់មើលថាតើគោលបំណងធំរបស់លោកស្រីក្នុងការមកទស្សនកិច្ចកម្ពុជាលើកនេះតើលោកស្រីចង់ឃើញអ្វីជាងគេ គ្មានអ្នកកសែតណាគេអនុញ្ញាតឲ្យមកកាន់កម្ពុជាប្រជាធិបតេយ្យទេ ខ្ញុំ ចង់ ដឹង ថា តើ មាន អ្វី កំពុង តែ កើត ឡើង តើ សង្គម នេះ រស់ នៅ របៀប ណា មិន មាន ការ ប្រស័យ តាក់ទង មិន មាន ការ ផ្សព្វ ផ្សាយ មិន មាន តេឡេហ្វូន គ្មាន អ្វី តល់ ទេ សោះ វា ជា របប មួយ ដែល គេ ហៅ ថា រស់ នៅ ដោយ ខ្លួន ឯង ឯក វា មាន បញ្ហា យ៉ាង ខ្លាំង ចំពោះ អ្វី ដែល កំពុង តែ កើត ឡើង នៅ ក្នុង កម្ពុជា ពិសេស ម្នាក់ ម្នាក់ ខ្លាច ណា ខ្ញុំ យក ចិត្ត ទុក ដាក់ មែន ទេ ថា តើ អ្វី កំពុង កើត ឡើង ជាងក្នុងឋានៈលោកស្រីជាអ្នកកសែតតើនៅពេលនោះតើលោកស្រីបានមើលឃើញនៅអ្វីដែលលោកស្រីចង់ឃើញដែរឬទេ អត់ទេ ប៉ុន្តែ ខ្ញុំ មាន គំនិត ចបល់ តាំង ពី ដើម ទី នោះ វា ជា រឿង មួយ សំខាន់ ណាស់ ខ្ញុំ បាន មក ទី នេះ ខ្ញុំ គិត ឃើញ ដល់ ខ្ញុំ ជម្រាប ជូន ខ្ញុំ ដូច ជា ការ ស្ថិត នៅ ក្នុង ឃុំ ខាំង នៅ ក្នុង ផ្ទះ អញ្ចឹង ក្រៅ ពី ព្រឹក មិញ លោក ស្រី ការ ពី ព្រឹក មិញ លោក ស្រី បាន អាន នៅ កំណត់ ត្រា មួយ ដែល លោក ចៅ ក្រម លវែង បាន អាន ស្ដាប់ តាក់ទង នឹង របាយការណ៍ មួយ ដែល គេ ផ្ញើ ជូន ថ្នាក់ លើ តាក់ទង នឹង ការ ស្នើ សុំ ទស្សនកិច្ច របស់ លោក ស្រី ក្រៅ ពី អ្វី ដែល មាន សរសេរ នៅ ក្នុង លី នឹង តើ លោក ស្រី មាន បាន ស្នើ សុំ ទៅ មើល មន្ទីរ ពេទ្យ ឬ ក៏ មជ្ឈ មណ្ឌល សុខភាព អ្វី ដែរ ទេ Dương ban tu rung chạc ao sốt mùi cần lãnh. Khi nhóm ban châu tu môn tì bếp.
khiêm kết thái chi mình đi bên chân bị đà mới khiêm khơi con tọp lan để trâu rồi bua sầm rạn lô tiền nút khiêm khơi miên clinic tối mùi vận tải cao vì nick mình miên đang ở bài chi tê con lục xoay ở lâu khiêm bay một gì ông pi bảy hà để bẹp bon chỉ mùi năng sất mà nu bảy hà sất nu huỳnh ta lục xoay nước nông tầm nát tôi sẽ nãy cạnh bao lục xoay miền ban chụp gì rồi có thưa ca sầm phía chỉ mùi crom mà nu đại kỳ chặt tóc thai chỉ crom để nghi rong cứu đại được thế no ate lok tamnang sapanya chit som phdach kbal microphone phong no pe dai lok su chop na ka pi prak maing lok srey ban chomriep chun lok chakrom laveng ampi tamnar tosana kach muay teu sakko muay neu knong khaet kamong cham đại lập tín nu lục xây ban chụp bờ rò mà nẹt đại lục xây chặt tục thà chì nẹt tì còng nụm bình hai lục xây ban thôi cá sầm phe chìm môi nâng bờ rò mà nẹt nụ ta lục xây vô chẳng na đái chìm po chìm po xã xây mà nè nước ta chỉ ca riệp trong ngồi chụp lục xây đứa cờ lục xây chụp qua đầy trái đòn hay đào cạnh sầm phía tài mà đòn à mình mền cái riệp trong tốt ỏi thì nhom tài mà đòn ai lấy bài một pinet mờ tầm nát tôi sẽ cạnh môi vào lục xoay tới can vị trí than môi đại lục cong đại lục chuôn mồm đại chỉ bong vào lục chuôn bớt sạch vinh đòn nơi tí nu lục xoay ban trong sông đỏ song tại một đón nơi ai cả sai sri sla mà thấy y ở anh chia vì sao không ai sồn sồn mà thấy bấy mà thấy pram sam bẩm bốn y ở ân hậu đó sai sập nằng y ở ân chi phía xa ông lễ sồn sồn mà thấy bấy phải mũi mà thấy tầm po buôn rồi bẩm pel y ở ân chi phía xa bà ráng sồn sồn học bấy phải bẩm mũi hàm bốn tầm po bấy rồi cay sập bẩm bốn nơi khăn ông nâng lục xoay ban thì dây tha được không bằng tục riêng tiền nút và đôi chi là lơ cảnh trọ tù tù bộ kê miên sạp hiếp đối khuyên pro để tự ban kê bọc bằng chào bằng tòa mốc lòng tư tùm bò mùi tiết nông bảo lòng lục mùi rồi bỏ lục đi kên diện nẹ nì bôn chân chết ẵng lế chân nằm ở bòn bằng bầy rồi đọc pi nằm ở bòn bằng bầy rồi chật sập đài miên là dụ bằng bơ rưu bằng bầy chân nằm bằng lòng hay bà kết ấy sắp sắp tới phụ kê trâu bóng bắt ai nơi kram ca chết tiên dọc rồi dọc bì ca nghe chì mùi còn không mình nơi khăn ông ca bọc rai mọc chì phì xa khám ai nơi cần lại chùm đoạch mùi cứ đôi chìa bọc lúc rồi bọc lúc kên diễn năng ạ đại lục xoay này chì phì xa ông lê tha đi kên diễn về ta bị nâng miên này đội một đại đá lúc an thái dương mất bị trong cõi khi nhầm một sự đạp ẩn dưỡng bị đại thà đích khen diễn vẽ nâng nhầm xong spell chung lục sợi D I C K E N S-I-A-N với spell W-A-I-F Sorry, I didn't understand. Waif is...
Som to khnyom ot yol te pia ve ke chi chi khmeing toj toj dik chia ke chi si rieng rao robos kaset nigei ampi ka prut yang akrok mok le koma nou knong usahakam rong cha usahakam nou prateh angkle អញ្ចឹងនៅក្នុងភាសាអង់គ្លេសដែលគេនិយាយនៅលើពិភពលោកនោះកាលណាគេឃើញកុមារធ្វើការអញ្ចឹងគេនិយាយគិតថានេះជាឆាលឌីខិនគៀស្ថានភាពមួយដែលគេរំលោភទៅលើច្បាប់ការងារវាមានជារឿងមួយដែលអាចឲ្យគេយល់ស្វ័យប្រវត្តិទេក៏ប៉ុន្តែយើងឃើញកុមារគួរអាណិតអាសូរធ្វើការបែបហ្នឹងគេក៏ប្រើពាក្យនឹងប្រៀបធៀបអញ្ចឹងទៅអរគុណលោកស្រីឥឡូវខ្ញុំសួរសំណួរជាបន្តទៀត ក្នុងកំឡុងពេលលោកស្រីធ្វើទស្សនកិច្ចនៅពេលនោះតើលោកស្រីបានជួបសម្ភាសជាមួយនឹងកម្មាភិបាលប្រជាជនដែលមិនមែនជាកម្មាភិបាលខ្មែរក្រហមចំនួនប៉ុន្មានអ្នកទៅកិច្ចសម្ភាសទាំងអស់ត្រូវបានរៀបចំឡើងដោយខ្មែរក្រហម សូមបីតែអ្នកណាម្នាក់ដែលត្រូវគេយកមកបង្ហាញថាជាមនុស្សធម្មតាក៏ដោយក៏ប៉ុនខ្ញុំមិនចង់ជឿមិនជឿថាគេជាមនុស្សធម្មតាទេខ្ញុំមិនមែនជាមនុស្សដូចខ្ញុំចង់បានថាសួស្តីខ្ញុំចង់និយាយជាមួយអ្នកឯងចេះនោះទេមិនមែនបែបនេះទេចិត្តចំពោះមន្ត្រីកម្មាភិបាលជាន់ទាបរបស់ខ្មែរក្រហមវិញតើលោកស្រីបានជួបសម្ភាសប្រហែលប៉ុន្មានអ្នកដែរ I would say ខ្ញុំ ឆ្លើយ ថា អាច ដល់ រាប់ លោ ខ្ញុំ អាច មាន ការ សន្ទនា តិច តួច ប៉ុន្តែ ការ សន្ទនា ត្រូវ បាន គេ កាត់ ផ្ដាច់ ឥឡូវ បែរ មក និយាយ អំពី ក្នុង បទ ពិសោធន៍ លោក ស្រី វិញ ក្នុង នាម លោក ស្រី ជា អ្នក កសែត ដែល បាន ធ្លាប់ផ្ដល់សម្ភាសជាមួយនឹងមនុស្សជាច្រើនតើលោកស្រីមានកត់សម្គាល់ឃើញទេអំពីចម្លើយនឹងកាយវិការរបស់ប្រជាជនធម្មតាឬក៏មន្ត្រីកម្មាភិបាលជាន់ទាបនៅពេលធ្វើបទសម្ភាសជាមួយលោកស្រីហ្នឹងតើគាត់ស្ម័គ្រចិត្តផ្ដល់ព័ត៌មានឬក៏ផ្ដល់ព័ត៌មានទាំងមានការបារម្ភ អត់ទេតាមការពិតទៅអ្វីដែលអាចជួយខ្ញុំបាននៅក្នុងបញ្ហាហ្នឹងគឺដោយសារតែខ្ញុំធ្លាប់រស់នៅក្នុងប្រទេសកម្ពុជាមិនមានអ្វីដែលគួរឲ្យឆ្ងល់ថានេះមិនមានអ្វីគួរឆ្ងល់ថាមិនមែនជាប្រតិកម្មធម្មតានោះទេវាមានអ្នកយាមមានជាទូទៅគេច្រើននិយាយទៅកាន់បរោះៗស្ត្រីស្រីអត់ទេតិចតួចណាស់ គឺយើងនិយាយភាសាចរន្តទៅកាន់ប្រុសប្រុសគេជាយុតិជនជើងចាស់ឬក៏ជាកម្មអភិបាលដែលគេទុកចិត្តមិនមានអ្វីដែលគេហៅថាធ្វើឲ្យយើងសុបាយចាប់អារម្មណ៍មានការសម្រួលអរិយាបទអ្វីនោះទេមិនមានអ្វីដែលអាចឲ្យយើងគេហៅថាពង្រីកអារម្មណ៍យើងក្នុងការនិយាយគ្នាទេអ្វីទាំងអស់គឺធ្វើ ដោយថាតក់ក្រហល់ធ្វើឡើងនៅក្នុងលក្ខណៈមួយចង្អៀតចង្អល់បំផុតហើយគេតាមបើសិនថាខ្ញុំសួរសំណួរណាមួយមិនត្រឹមត្រូវគេកាត់ផ្ដាច់តែម្ដងអរគុណលោកស្រីឥឡូវបែរមកនិយាយអំពីដំណើរទស្សនកិច្ចនៅសហគមន៍កំពង់ចាមវិញម្ដងដែរលោកចៅកំលវែងក៏បានសួរប៉ុន្តែខ្ញុំគ្រាន់តែចង់សួរបញ្ជាក់លើចំណុចមួយចំនួនទៀត ចំណុចនេះគឺនៅត្រង់ឯកសារ E3/20សិភៅរបស់លោកស្រីដែលមាន EON ជាភាษาខ្មែរ00 23 23 43រហូតដល់ 49 ទំព័រ 545 ដល់ 546 EON ជាភាษาអង់គ្លេស 00 23
ជីជីសភៅមួយដែលនិយាយបរិសុទ្ធអត់មានចំណងជើងថាក្រោយពេលសង្គ្រាមហើយខ្ញុំសូមដកស្រង់ឃ្លាដែលពាក់ព័ន្ធដោយតទៅយើងបានឆ្លងកាត់មុខឃ្លាំងធ្វើពីបេតុងមួយដែលទើបស្ថាបនាក្នុងពេលថ្មីថ្មីបន្ទាប់មកក្មេងជាច្រើនទៀតដែលស្គមហើយឃើញតែឆ្អឹងពោះឡើងប៉ោងបានបង្ហាញខ្លួនដូចចំពោះកសែភ្នែករបស់យើង តាមទៀតឆ្លងពណ៌ថ្មីរថយន្តយើងបានឃើញទស្សនីយភាពមួយរបស់អ្នកស្រុកនិងពួកកសិករដែលប្រឹងប្រែងធ្វើការរស់រវើកហាក់ដូចជាបានស៊ីចប់គ្រប់គ្រាន់លោកស្រីអាចបញ្យល់បានទេចំពោះរូបភាពទាំងក្មេងដែលស្គមកំប្រឹងធ្វើពុះឡើងប៉ោងហើយនឹងទស្សនីយភាពមួយទៀតដែលអ្នកស្រុកមានការហូបគ្រប់គ្រាន់តើអ្នកស្រីអាច ខ្ញុំគិតថាខ្ញុំបានឃើញអ្វីដែលអ្នកកសែតគេហៅថាអ្នកចាស់និងប្រជាជនចាស់និងប្រជាជនថ្មីខ្ញុំ គិតថាប្រជាជនកែវ័យដែលគេទុកចិត្តគឺប្រជាជនចាស់ឬក៏ដែលគេដែលអ្នកទាំងអស់នោះគឺថាយកចិត្តទុកដាក់នឹងបដិវត្តន៍ដូច្នេះគេចិញ្ចឹមឲ្យរនោប្រសើរជាងអរគុណលោកស្រីឥឡូវនេះខ្ញុំមានសំណួរបន្តទៀតពាក់ព័ន្ធជាមួយនឹងសហគមន៍និងការទស្សនកិច្ចនៅសហគមន៍កំពង់ចាមនិងដដែលគឺឯកសារលោកស្រី ដដែលនឹងអ៊ី3/ខ្មែរ00 23 23 35 44 ទំព័រ569 EON ជាភាសាអង់គ្លេស00 28 31 27 ទំព័រ403 EON ជាភាសាបារាំង00 63 86 64 ទំព័រ404ដែលខ្ញុំសូមដកស្រង់ដូចតទៅ ប្រសិទ្ធបាននិយាយប្រាប់យើងឲ្យថត់នៅស្ងៀមកុំជួលច្បល់យើងហើយប្រាប់ដំណឹងថាយើងត្រូវធ្វើដំណើរទៅទស្សនកិច្ចចំការកៅស៊ូមួយរួចហើយសហគមន៍កសិកម្មមួយរបស់យើងឈ្មោះប្រាសមាសខាន់ហើយខ្ញុំសូមដកស្រង់នៅឯកសារដដែលទំព័រដដែល EON ដដែលគឺនៅផ្នែកខាងក្រោមយើងបានត្រឡប់មករថយន្តវិញ ហើយបានចេញដំណើរឆ្ពោះទៅសហគមន៍កសិកម្មមួយទៀតដែលនៅទីនេះការបកប្រែជាភាសាខ្មែរត្រឹមតែសហគមន៍កសិកម្មមួយទៀតប៉ុន្តែការបកប្រែជាភាសាអង់គ្លេសគេប្រើឈ្មោះថា We were off to the cooperative Potemkin village. Potemkin village ខ្ញុំ spell ឲ្យគឺ P O T E M K I N តើលោកស្រីអាចពន្យល់ពីពាក្យនេះបន្តិចបានទេលោកស្រីផូថេមខិនគឺយងសំដៅទៅលើសហភាពសូវៀតពីដើមមកមានភូមិមួយនៅទីនោះហៅថាផូថេមខិន វាខ្លាយទៅជាវាកសាប់មួយគេហៅថាជាភូមិគំរូមើលទៅដូចល្អអស្ចារ្យដូច្នេះផូថេមខិននេះជាភាសាប្រចាំថ្ងៃមានន័យថាវាជាគឺថាជាកន្លែងគំរូមួយដ៏អស្ចារ្យ នេះគឺជាភូមិមួយយើងយកចេញមកពីភូមិសាស្ត្ររបស់សហភាពសូវៀតអរគុណលោកស្រី
ឥឡូវតេពាន់នឹងសហគមន៍នេះតដាលទៀតខ្ញុំសូមដកស្រង់ចេញពីឯកសារអលុស័យដាលគឺ ដែលជ្រើសរើសឡើងដោយមហាជនចំពោះគុណសម្បត្តិរបស់ពួកគាត់ពួកគេក្នុងការគ្រប់គ្រងភូមិខណ្ឌតាមការពិតក្រោយមកខ្ញុំឃើញថាពួកគេសុទ្ធតែជាមេដឹកនាំជាន់ខ្ពស់របស់បកនៅចំណុចនេះខ្ញុំសូមលោកស្រីជួយបញ្ជាក់មើលថាតើលោកស្រីដឹងថាពួកគេហ្នឹងគឺជាមេដឹកនាំជាន់ខ្ពស់របស់បកតាមរបៀបណា តើខ្ញុំកំពុងគិតថាខ្ញុំត្រូវពន្យល់នៅរបៀបណាពេលខ្ញុំត្រឡប់មកវិញនៅក្នុងទស្សវត្ស1880ដើម្បីបញ្ចប់ការសិក្សាស្រាវជ្រាវរបស់ខ្ញុំខ្ញុំជឿថាខ្ញុំបានពិនិត្យ ពីនិតផ្ទៀងផ្ទាត់ជាមួយនឹងឯកសាររបស់បកខ្ញុំជឿថាមានលេខយើងជួងទំព័រនៅក្នុងសិភៅរបស់ខ្ញុំចាគឺថាខ្ញុំបានសម្ភារជនជាតិកម្ពុជាអ្នកខ្ញុំសម្ភារនៅជំរំនឹងជាបញ្ញវន្តខ្ញុំគិតថាគឺបានប្រាប់ខ្ញុំថាគេបានដឹងហើយខ្ញុំបានពិនិតបច្ច័យទ្វេដងដើម្បី ផ្ទៀងផ្ទាត់គឺមានន័យថាការផ្ទៀងផ្ទាត់នឹងក្រោយទសវត្សរ៍1980ជាមួយនឹងប្រជាជនកម្ពុជាជនជាតិកម្ពុជាសំណួរតើលោកស្រីជឿដែរទេថានៅក្នុងរបបខ្មែរក្រហមប្រជាជនមានសេរីភាពក្នុងការជ្រើសរើសមេដឹកនាំរបស់ខ្លួនដោយការលើកឡើងនៅក្នុងសិភៅរបស់លោកស្រី Oh, absolutely. ខ្ញុំ មិន ជឿ តល់ តែ សោះ នេះ គឺ ជា clear មួយ ដែល លើក មក ពី Potemkin នេះ ឯង វា ជា ការ ប្រឌិត ឡើង ទេ ខ្ញុំ អត់ ជឿ ទេ ខ្ញុំ អត់ ជឿ អ្នក ទាំង នោះ មិន មាន ហេតុ ផល អី គួរ ឲ្យ ខ្ញុំ ជឿ នោះ ទេ អរគុណ លោក ស្រី សំណួរ បន្ទាប់ ទៀត គឺ នៅ ពេល ដែល លោក ស្រី ធ្វើ ដំណើរ ពី កំពង់ ធំ ទៅ សៀម រាប ដែល នេះឯកសាររបស់លោកស្រីគឺឯកសារ E3/20 EON ជាវិសាខ្មែរ 00232549-50 ទំព័រ 551-552 EON ជាវិសាអង់គ្លេស 00238129 ទំព័រ 416 និង EON ជាវិសាបារាំង 00638666 ទំព័រ 406 ខ្ញុំសូមដកស្រង់ដោយចាកចេញពីសហគមន៍នោះយើងធ្វើដំណើរតម្រង់ទៅទីក្រុងសៀមរាបទៀតដែលស្ថិតនៅជិតប្រាសាទអង្គរវត្តនិងជារមណីយដ្ឋានដែលមានប្រាសាទល្បីៗនៅតាមផ្លូវយើងបានឈប់សំចត នៅក្រុងកំពង់ធំដើម្បីទទួលអាហារថ្ងៃត្រង់នៅលើផ្ទះ
ទឹកតាមដងស្ទឹងសែនបន្ទាប់មកខណ្ឌបន្ទាប់មកយើងបានបន្តដំណើរទៅមុខទៀតហើយអ្នកបើកឡានរបស់យើងបានបញ្ឈប់រថយន្តដោយឥតអ្នកណាប្រាប់ដើម្បីអនុញ្ញាតឲ្យយើងសម្លឹងមើលកសិករឬមួយក្រុមពីចម្ងាយដែលកំពុងធ្វើការងារនឹងជ្រៀងចម្រៀងបដិវត្តក្នុងស្រែមួយក្រុមតុងពណ៌ក្រហមដែលបក់រវេចតាមកម្លាំងខ្យល់ ដុតមិនខ្ញុំថតរូបជាចានប៉ុះជាមួយនឹងខាវែលរបស់បបនេះគឺជាមនុស្សតែម្នាក់គត់ក្នុងចំណោមពួកយើងដែលធ្លាប់មានបទពិសោធន៍ក្នុងការធ្វើដំណើរក្នុងប្រទេសសង្គមនិយមផ្សេងៗបានធ្វើការបន្ទាល់ចំពោះភាពអត់អៀនខ្មាស់នេះគាត់ចូលចិត្តស្ថិតនៅក្នុងរថយន្តជាងឲ្យមិនរវល់ថតរូបភាពណាមួយដែលគេរៀបចំយ៉ាងឆ្គងសម្រាប់ពួកយើងឡើយ សូមលោកស្រីមេត្តាជួយពន្យល់ដល់អង្គសាវនាការបន្តិចមើលនៅអ្វីដែលបានលោកស្រីបានសរសេរនេះអ្វីដែលខ្ញុំបាននិយាយនោះគឺថាគេឈប់ឡានហើយគេបាននិយាយថាអូមើលនេះគួរឲ្យចាប់អារម្មណ៍ណាគឺវាជារឿងដែលគេបង្កើតឡើងសម្រាប់យើងនោះទេ ដើម្បីឲ្យយើងជឿថាកសិករគឺថាសបាយជិះរៀងលេងកំសាន្តប្រើរឿងទាំងអស់នេះសិតតែជារឿងគេរៀបចំជាឆាកឡើងទេដើមគឺសម្រាប់ពួកយើងមិនមែនជាជីវិតពិតនោះទេអរគុណលោកស្រីឥឡូវខ្ញុំឆ្លងទៅកាន់សំណួរមួយទៀតនៅពេលដែលធ្វើដំណើរទៅដល់បាត់ដំបងខ្ញុំសូមដកស្រង់ នៅទីនោះលោកស្រីតែងតែមានការជជែកតវ៉ាច្រើនជាមួយនឹងលោកប្រសិទ្ធអំពីការរៀបរៀងមិនអោយទៅមើលសហគរនៅបុព្វាខ្ញុំសូមដកស្រង់ឯកសារ E3/20 ENG visa ខ្មែរ 00232552 ទំព័រ 554 ENG visa អង់គ្លេស 00238131 ទំព័រ 418 EON ជាភាសាបារាំង 00638667 ដល់ 68 ទំព័រ 407 ដល់ 408 ខ្ញុំសូមដកស្រង់ដូចតទៅការជជែកគ្នាបន្តទៅទៀតហើយខ្ញុំបានសម្លឹងរំលឹកថាអៀងសេរីបានសន្យាថាយើងអាចនឹងទៅទស្សនាសកលនានា របស់ភូមិភាគពីយប់ដើម្បីបដិសេធដល់ជាលក្ខនៅការអះអាងផ្សេងៗអំពីការរំលោភសិទ្ធិមនុស្សយ៉ាងច្រើនដោយផ្ទុយទៅនឹងការលើកឡើងរបស់អ្នកធ្លាប់រស់នៅទីក្រុងភ្នំពេញប៉ុន្តែគឺឥតបានការទាំងអស់ប្រសិទ្ធជាមន្ត្រីបដិវត្តម្នាក់ដែលត្រូវចាត់ឲ្យមកភូតកុហកយើងខណ្ឌត្រូវជំរុញនៅក្នុងជំហរការពាររបស់គាត់ គាត់គ្មានការជឿឬណាក្រៅពីការបង្កើនការភូតកុហកឡើយតើលោកស្រីដឹងអំពីមូលហេតុដែលនៅពីក្រោយការហាមឃាត់មិនឲ្យលោកស្រីទៅមើលសហគរនានានៅបាត់ដំបងដែរឬទេ គាត់ រៀបចំឆាកឡើងទាំងអស់ខ្ញុំគិតថាគេមានផែនការធ្វើបែបហ្នឹងរឿងមួយដែលវាបានកើតឡើងគឺថាយើងបានចំណាយពេលវេលាពេញមួយថ្ងៃនៅតាមផ្លូវហាយវ៉េហើយយើងមានពេលតែ2-3នាទីមើលអ្វីៗបានតែ2-3នាទីហើយបើកទៅវិញឆ្ងាយតទៅទៀតណាយើងចំណាយពេលបើកបរនឹងនៅក្នុងឡាននឹងច្រើនមែនទែន ដែលយើងមានឱកាសដើម្បីទទួលបានបញ្ហាដែលគួរឲ្យរាយការណ៍តិចតួចណាស់ខ្ញុំថាជារឿងដែលរៀបចំតើលោកស្រីដឹងថាប្រសិទ្ធគាត់ភូតកុហកលោកស្រីចាប់ពីពេលណាមកដែរ នៅពេលនៅក៏ថាយើងដឹងមានអារម្មណ៍នៅពេលដែលគាត់អោនមុខគាត់ចុះនៅពេលគាត់កុហកយើង
ជាទូទៅគាត់តែងតែនិយាយកុហកខ្លួនឯងគាត់កុហកច្រើនឡើងហើយគាត់យល់មូលហេតុនេះមកនិយាយមូលហេតុនោះមកនិយាយនៅពេលនៅយើងភ័យខ្ញុំមិនដាក់បានទទួលចម្លើយត្រឹមត្រូវនោះទេគាត់ចង់កុហករឬក៏គាត់ចាំបាច់ត្រូវការកុហកតើលោកស្រីអាចដឹងដែរទេ As I wrote, đôi được nhiều bạn sẽ say khi nông sự phô nhóm con cứ chia mình nô mình nè đại tổ tuôn bình túc bình dư là thành lập hiệp cam bình chia chun phụ dương để cho nên khi nhóm dư là miền kỳ prap con ao này dây hai trong ao dương khơi tích tập hiệp bạc na nô khi nông rập bọc cam bình chia tập tài bật hơi thả con trâu bán kỳ nô nom ao này dây dạng nô hành អរគុណលោកស្រីឥឡូវខ្ញុំបែរមកចង់ឲ្យលោកស្រីជួយបំភ្លឺអំពីចម្លើយដែលលោកស្រីបានឆ្លើយជាមួយនឹងលោកចក្រមលវែងព្រឹកមិញពាក់ព័ន្ធជាមួយនឹងដែលនៅពេលដែលលោកស្រីសន្ទនាជាមួយលោកអៀងសេរីនៅបាយពេលល្ងាចហើយនៅពេលដែលមានការចោទសួរសំណួរដែលពាក់ព័ន្ធនឹងបញ្ហាសិទ្ធិមនុស្សប្រសិទ្ធនឹងអៀងសេរីបានបញ្ជាក់ថាគឺពុំមានពន្ធនាគារទេក្នុងប្រទេស ខ្ញុំមិនដែលបានឃើញទេមិនដែលឃើញតឡាការប្រជាជនម្ដងណានេះគាត់បានប្រាប់យើងនឹងរឿងនឹងប៉ុន្តែយើងមិនដែលបានឃើញតឡាការប្រជាជនកន្លែងណាមួយទេមិនមានអ្វីអះអាងថាមានតឡាការប្រជាជននឹងមានអធិភាពនោះទេតើលោកស្រីមានបានសួរនាំអំពីបញ្ហាថាតើគេត្រូវដោះស្រាយយ៉ាងណាជាមួយនឹងអ្នកដែលមានគំនិត មិនចោះសំរងនឹងរបបខ្មែរក្រហមឬក៏អ្នកប្រឆាំងតើគេមានលោកស្រីមានចោទសំណួរបែបនឹងឡើងដែរ លោកចង់មានន័យថាតើគេប្រព្រឹត្តមកលើប្រជាជនណាដែលប្រឆាំងគេយ៉ាងដូចម្តេចនោះលោកចង់សួរអញ្ចឹង ខ្ញុំ គ្រាន់ តែ ចង់ ឲ្យ លោក ស្រី ជួយ បញ្ជាក់ ថា តើ ពេល នោះ លោក ស្រី មាន សួរ ដេញ ដោល បន្ថែម តិច ទេ តើ តើ របប ខ្មែរ ក្រហម នឹង គាត់ ដោះ ស្រាយ យ៉ាង ម៉េច ជាមួយ នឹង ប្រជាជន ជាមួយ នឹង អ្នក ដែល យល់ ឃើញ ថា ជំទាស់ នឹង របប គេ ឬ ក៏ មាន ទស្សនៈ ផ្ទុយ ពី របប គេ ចាគ្រប់ពេលវេលាខ្ញុំព្យាយាមសួរសំណួរនេះដែរដោយសារថាសំណួរពាក់ព័ន្ធទៅនឹងសិទ្ធិមនុស្សគឺថាយើងតែងតែសួរប៉ុន្តែគេតែងតែកាត់ផ្ដាច់គេថាបញ្ហានេះគឺមានកើតឡើងអីអញ្ចឹងឧទាហរណ៍ទៅព្រឹកនេះអញ្ចឹងគេគិតចង់អះអាងថាខ្ញុំមកខ្ញុំជាពួកកបដីឬក៏ភ្នាក់ងារស្អីអាគេថាបញ្ហានេះមិនមាន កើតឡើងយ៉ាងដូចនេះទេគេក៏បញ្ឈប់សំណួរនឹងឈប់ឲ្យខ្ញុំសួរគេមានបំណងផ្ដាច់សំណួរនឹងតែម្ដងអរគុណលោកស្រីតើលោកស្រីមានទទូចសុំទៅមើលព័ន្ធនាគារឬក៏មន្ទីរសន្តិសុខអីដែរទេនៅពេលនោះគេបានបដិសេធថាអត់មានគុកទេ អរគុណលោកស្រីឥឡូវខ្ញុំបែរទៅសំណួរមួយទៀតមុននឹងខ្ញុំបញ្ចប់គឺពាក់ព័ន្ធជាមួយនឹងដំណើរទស្សនកិច្ចនៅខេត្តតាកែវនៅពេលដែលលោកស្រីបានទស្សនាសហគមន៍មួយឈ្មោះថាសហគមន៍លីបូដែលជាសហគមន៍គំរូរបស់ប្រទេសហ្នឹងតើលោកស្រីដឹងថាសហគមន៍គំរូហ្នឹងដោយសារគេប្រាប់ឬក៏ដឹងដោយសារអ្វីដែរលោកស្រី
នេះជាសហករដែលគេបានយកប្រតិភូទាំងអស់ឲ្យមកធ្វើទស្សនកិច្ចប្រៀបធៀបទៅនឹងអ្វីៗដែលយើងបានឃើញសហករនេះគឺជាសហករគំរូហើយបើសិនណាជាលោកបានឃើញសហករនឹងហើយប្រៀបធៀបមួយសហករដទៃទៀតគឺយើងមិនអាចបដិសេធបានទេទទួលស្គាល់ថាជាសហករគំរូហើយ នៅទំព័រដដែលនៅក្នុងឯកសារសភៅរបស់លោកស្រីគឺឯកសារ E3 /20 EON ជាភាសាខ្មែរ 00232557 ទំព័រ 559 EON ជាភាសាអង់គ្លេស 00238135 ទំព័រ 412 EON ជាភាសាបារាំង 0063 0063 86 ប្រមាណទំព័រ416ខ្ញុំសូមដកស្រង់យើងត្រូវបានគេនាំទៅកាន់ផ្ទះខ្ទមមួយក្នុងចំណោមផ្ទះខ្ទមជាច្រើនហើយណែនាំម្ដាយម្នាក់និងកូនប្រុសរបស់គាត់ឲ្យយើងស្គាល់ដោយស្លៀកសរងមួយនិងពាក់អាវពណ៌ខ្មៅគាត់អង្គុយលើកន្ទេលមួយពេញរយៈពេលនៃការទៅលេងផ្ទះរបស់គាត់ ហើយសម្លឹងពួកយើងជាមួយនឹងទឹកមុខខ្វាយខ្វល់ដោយមិនដែលរើខ្លួនសោះនេះគឺជាទឹកមុខមួយក្នុងចំណោមទឹកមុខជាច្រើនដែលពួកអ្នកកសែតយូហ្គោស្លាវីធ្លាប់បានកត់សម្គាល់និងជាទឹកមុខមួយដែលលែងអាចសោកញញឹមទៀតបានហើយខណ្ឌយើងទាំងអស់គ្នាបានប្រញាប់ចាក់ចេញពីខ្ទមមកវិញដោយខ្លាចក្រែង ធ្វើឲ្យស្រីនោះខ្វល់អំពលថែមទៀតឬធ្វើឲ្យគាត់អាចមានគ្រោះថ្នាក់ដោយប្រការផ្សេងផ្សេងសំណួររបស់ខ្ញុំចង់ឲ្យលោកស្រីជួយពន្យល់បន្តិចថាតើជួនអង្គសាវនាការសម្តេចថាតើតាមបទពិសោធន៍របស់លោកស្រីដែលធ្លាប់សម្ភាសជាមួយនឹងមនុស្សជាច្រើនជាពិសេសប្រជាជនខ្មែរនៅជំរំភៀសខ្លួន បើប្រៀបធៀបជាមួយនឹងស្ត្រីចំណាស់នេះតើទឹកមុខគាត់នឹងកាយវិការគាត់នឹងតើវាដូចគ្នាឬខុសគ្នាយ៉ាងណាដែរលោកស្រីអាចប្រាប់ផងបានដែរទេខ្ញុំបានថតរូបក្នុងសភៅរបស់ខ្ញុំឃើញលោកស្រីនឹងគាត់អង្គុយនៅត្រង់នោះហើយ អ្នកយាមគឺមិនគេមិនចង់ឲ្យឃើញមានអារម្មណ៍មានទុកព្រួយយ៉ាងណាទេពេលយើងសម្ភាសជនព្រះខ្លួនគេអស់កម្លាំងទោះបីជាគេបានឆ្លើយក្លោយមកប្រជាជនគាត់ឆ្លើយមកយើងវាតែរឿងនេះគឺតែជារឿងមួយមិនអាចកើតឡើងបែបនោះទេយើងទាំងបីនឹងគឺយល់មានអារម្មណ៍ដូចគ្នាថាទុកគាត់ឲ្យនៅទីនេះតំណែងឯងហើយយើងមិនត្រូវណាថតរូបសួរអីទៀតទេ វាវានេះវាជាសញ្ញាមួយបញ្ជាក់យើងថាកុំបន្តសួរឬក៏ធ្វើអ្វីតទៅទៀតអរគុណលោកស្រីខ្ញុំអរគុណលោកស្រីច្រើនដែលបានផ្ដល់សំណួរនៅពេលនេះខ្ញុំបាទអស់សំណួរឲ្យលោកទៀនប្រហែលជាសហការីខ្ញុំគាត់មានសំណួរបន្តទៀតសូមអរគុណបាទអរគុណលើនេះដល់ពេលសម្រាប់ហើយហើយបែបប្រកាសសម្រាប់ ចាប់ពីនេះទៅលោកដល់ម៉ោង3សូមអញ្ជើញចូលវិញដើម្បីបន្តកិច្ចសម្ដែងការសម្ដែងការមន្ត្រីរដ្ឋបាលតុលាការរួមរស់ផ្ដល់កន្លែងសម្រាប់នៅបន្ទប់ក្នុងចាំសម្រាប់ប្រសាសីដល់សាសីដល់អ្នកជំនាញរូបនេះនៅក្នុងអំឡុងពេលជួបសម្រាប់និងអញ្ជើញគាត់ត្រឡប់មកចូលផ្ដល់សិក្ខាកម្មនៅកន្លែងផ្ដល់សិក្ខាកម្មនៅក្នុងបន្ទប់សម្ដែងការនេះវិញនៅវេលាម៉ោង3សម្រាប់ចុះសូមអញ្ជើញគាត់